Ok ក្របនឹងជំរាបសួរពុកម៉ែបងប្អូនដែលបានចូលរួមទស្សនាវីដេអូនេះទាំងអស់គ្នាបាទ Welcome មកកាន់វីដេអូថ្មីខាងនេះដែរយើងមានវីដេអូមួយបាទតទៅនឹងការធ្វើម្ហូបមួយទៀតដែរបងប្អូនយើងជឿថាបានសម្លម្ជូរតកួនមួយចានហើយថ្ងៃនេះដែរក៏មានស្លម្ជូរតកួនបូកជាមួយនឹងខ្យងស្ងោរមួយចានដែរបងប្អូនខ្យងស្ងោរទិញមកប្រហែលជា 4-10 គ្រាប់ទេអ្នកនរគ្នាឥឡូវចាប់ដើមនៅវីដេអូគឺថាយើងចាប់ដើមហាន់បន្លែហាន់អីទូហើយវាហើយសាច់ហ្នឹងអ្នកនរគ្នាហាន់បន្លែហាន់អីទូហើយទៅអ្នកនរគ្នាចាប់យើងដាក់ឡយកតែម្ដងទៅបាទហើយតកួនមកទិញអស់ 1000 ហ្នឹងគ្នាតកួនយើងទិញពីផ្សារអស់ 1000 បាទហើយសម្រាប់តកួនគឺថាយើងបេះវាហើយកាត់វាហើយស្រាប់ហើយសម្រាប់ខ្យងរបស់យើងបានតែបានយកទៅលាងទេបាទហើយខាងនោះគឺថាត្រីកញ្ចុះរបស់យើងនៅយើងទិញពីផ្សារហើយអស់ 2000 បាទគេចិត្តត្រាច់បងប្អូនគេធ្វើឲ្យស្រេចចឹងណាអ្នកនរគ្នាហើយយើងចាប់ដើមបន្ទាប់មកយើងទៅត្រាំតកួនហើយនឹងដាក់ត្រាំជាមួយនឹងខ្យងរបស់យើងឲ្យវាខ្ជាក់ដីខ្ជាក់អីចេញសិនបាទដើម្បីឲ្យវាខ្ជាក់ដីគឺថាយើងត្រូវដាក់ម្ទេស2-3គ្រាប់ទៅបាទហាន់ឲ្យស្អាតស្រាប់ហើយយកវាទៅដាក់ជាមួយនឹងខ្យងរបស់យើងបាទយើងដាក់ចូលក្នុងចានដែកដែលត្រាំខ្យងណាបាទយើងកកូរវាឲ្យវាចេញឲ្យវាចូលចេញនេះមកបាទដើម្បីវាខ្ជាក់ដីខ្ចីចេញមកក្រៅអស់បាទហើយជំរាបនេះខ្ញុំយកទៅធ្វើអីបាទអ្នកនរគឺយើងយកជំរាបនេះបាទតបាញ់ផ្លែកសាំងនៅមុខផ្ទះនឹងតែម្ដងអ្នកនរហើយបន្ទាប់យើងទំរំតែបានបាញ់កសាំងបានហ្នឹងគឺថាយើងទៅរើសក្របដុំថ្មមកដុំ2ដុំនៅក្រោមលំមាក់របស់យើងហ្នឹងបាទអានេះក្របយើងត្រៀមទុកស្រេចហើយបាទទុកបាញ់សัตว์នឹងបាញ់មិននៅចិត្តនឹងតែម្ដងហើយបន្ទាប់ពីយើងរើសក្របហើយបាទយើងដើរតម្រង់ទៅដើមកសាំងនេះអ្នកនរហើយថាកសាំងនេះផ្លែច្រើនមែនទេបាទបេះបាញ់មកក្រប2គ្រាប់បាទ3គ្រាប់គឺតែបានផ្លែមកតែម្ដងហើយដៃមិនសល់ត្រង់ទេបាទបាញ់អស់ប្រហែលជា5គ្រាប់ដែរតែបានកសាំងជ្រុះមកដល់ដីហើយយើងនេះដើរទៅបាញ់តែម្ដងអ្នកនរយើងចាប់ដើមដើរទៅបាញ់កសាំងបាញ់វាធ្លាក់មកក្រោមអ្នកនរយើងមិនបាញ់សัตว์ទេណាបាញ់កសាំងតិចទៀតខ្ញុំបាញ់ឲ្យមើលអ្នកនរហើយតម្រង់មានត្រង់ប្រហែលនេះបាទបាញ់ឆេវដែរហើយតម្រង់ទៅបានកសាំងមកផ្លាច់ទៀតឥឡូវបានហើយបងប្អូនប៉ុន្តែដាក់បានកសាំង 4-5 យកមកដាក់សម្លរបស់យើងហើយអូខេអ្នកនរខ្ញុំបេះកសាំងបានហើយយើងមិនមែនជាការលេងសើចទេបាទតម្រង់ទៅបាញ់កសាំងបានមកផ្លែ2ផ្លែបាទចំណាយពេលរោក្របរយផងមកបែកកសាំងបានឥឡូវយើងត្រឡប់មកចូលផ្ទះវិញបាទយើងចាប់ដើមថាខ្យងរបស់យើងនឹងវាជុំអាចជួយអីចេញជាតិចេញអីមកក្រៅហើយបាទសល់តែខ្សាច់វាទេបងប្អូននឹងឃើញវានៅរស់ល្អហើយបងប្អូនណែសិតតាវាបញ្ចេញជាតិចេញអីមកអស់ហើយអ្នកនរហើយឥឡូវយកវាទៅលាងមួយសាទៀតបាទដោះខាត់សម្បកកាត់អីឲ្យវាអស់ជាតិអីលេងណាអ្នកនរឲ្យវាសស្គុះបាទខ្យងខ្មៅយើងខាត់វាសហើយបន្ទាប់ពីយើងលាងវាហើយនោះបាទបន្ទាប់ពីយើងលាងវា2-3ទឹកសម្រស់វា2-3ទឹកនេះអ្នកយើងយកវាទៅស្ងោរចាក់ទឹកវាលាងវាស្អាតអូម្នេះមកហើយយើងយកវាទៅដាក់ស្ងោរក្នុងខ្ទះរបស់យើងតែម្ដងទៅបាទហើយយើងដាក់ស្ងោរវាតែមួយផ្លេតពេលតែវាខាស់ទឹកហើយអស់ហើយវាពុះហើយយើងឆ្អិនយើងចាំទៅដួសវាដាក់ចានហើយទំនឹងយើងដាក់ស្ងោរវាមកយើងលឹកក្រៃយើងត្រូវដាក់វាឲ្យវាកាត់ជាតិឆ្អាបចិត្តអីចេញខ្លះបងប្អូនលឹកក្រៃនេះយើងយកទុកដាក់សម្លប្រហើរបស់យើងសម្លម្ជូរអ្នកគ្នាបោះទៅអានោះទុកសម្លម្ជូរគ្រឿងឡំម្ជូររបស់យើងហើយថាដើមនេះបាទយើងកាត់វាជា2-3ជាកំណាត់មកយើងយកដាក់វាជាមួយនឹងលឹកក្រូចណាហើយយើងយកវាទៅដាក់ស្ងោរជាមួយនឹងខ្យងរបស់យើងអ្នកគ្នាលឹកក្រូចដាក់2-3លឹកមកបាទហើយយើងដាក់មកក្នុងឆ្នាំងក្នុងខ្ទះរបស់យើងបាទហើយយើងមានមេឃដែលមេឃគល់អាដើមដែលជីដែលយើងណែបេះហើយយកវាមកដុតនោះអ្នកគ្នាដុតទៅដោះពេញហ្នឹងឯអ្នកគ្នាអានេះយើងទុកដាក់ឲ្យវាដោះទៅអ្នកគ្នាយើងទុកសម្រាប់ពេលអនាគតនោះវាដោះមកយើងមិនបាច់ទិញម្ហូបមិនបាច់ទិញម្ហូបគេទិញបន្លែក្នុងក្រៅឬក៏ទិញគ្រឿងក្នុងក្រៅឲ្យយើងមាននោះតែយើងស្រាប់ហើយនេះគឺជាគ្រឿងសម្លម្ជូររបស់ខ្ញុំបាទហើយមានលក្ខក្រៃមាន
chi đó tụ thôi chữa cho cái nào này sầm lo bao giờ đã ta lợn cấy hay nâng nên đi tàu hay nâng tiêm mố nhưng ai đã lo ba này lấy để cái nào tha cho mọi người cái chấn đồ bia đã chan mà mụ bia sân tới này học này đồ cho đã chan sân tới hay tập bây giờ đua cho đã chan ấy cho dân chậm tâm dân tàu slow mà nó cái được cho những chân bán xã này học này này cho những mùi chuột đầm đòn này học này sập chuột cho mùi đừng sạch của cô bây giờ là này chuột cho mùi cho học này đủ chiên được khơi cả bên nó mình mấy được cho bị sra mỗi tao đó nhưng đã sinh ngầu chuột cách mê giờ mê thang đô nào này thang đô mình mê chơi thang đô cái vô tôi chặt cho nhầm đầm đòn lấy dương chọc đơm phục sáng hay phục sang phục tập bay vào đây mà đã cho làm cái chú này ở nàyยังphục sang banปีใบสันนะให้tậpปีphục sang ban nhưng màชนะเพลิงมาเยอะชนะเพลิงมาเยอะนั่งvìโดยจีตึกปุ๊กยังจับเดิมมาชิเกียกับสังดะขนมชนะแต่มันดองแล้วตึกปุ๊กให้ไปยังจับเดิมชิเกียกับสังดะขนมแต่มันดองเต้ngay đây này tập bây giờ chia cái sang đã tập khăn cho năng hơi và tụ mình to dương đã tray dương trôi để tray để liên hơi mình đã trôi mặc cái đập tao bảo tụ chiên khla bà làm hộp cho mọi người cái tha miên cho phong miên lo mà chu phong miên là tray chiên mà mụ tiết bằng bồn hộp mà về ngày nắng thơ bán bay mụ hay trong mai lối ẩm mờn hay đã này tật cuốn mà dưỡng cho không năng tèm đó tới hay những câu về tụ về mình tốt tới cứ thá đã một tê chỗ hơi sạch chân tèm đó nè này người chân đấy lo dưỡng chân tèm đó lụa sao mưa đâu hay anh nó cứ thà mà om mới complete mà om này họ lòng mà chú đã bỏ mình chui này họ này ơi mà om sài thì bà chui vô chiết tèm đó mà vô về thì ngay tròn bạn ơi nào cái này mua bài dương là thơ ngày nắng nó ban chuột mà chán này tròn mà chán này miền tây chiên mà chán này miền sầm lòng mà chu mà chán này nâng bộ bài mà dương mà hay dương đã xả lụa sạch tròn như môi nâng chuột là hơi bài dương một mặt tấn đâu chiết vào bèm ná mà xôm cho luôn tôi sẽ làm học này tới nó không video này mà chứ mà những lỗi mới mà lỗi lối đã phập cho mượt lụa ba nữa cái nào này họ quân tràn ở bàn cho room tôi xem video bọc nhau một bèo video nó đòi chop à cũng chui cho subscribe video đừng follow page mình đã mua phong mà chụp này là không video coi tiền